Chúng mình xuống lại đó khnia mìnhไปtranh từក្រៅ bạn ăn phơi mùi chân chạy làm lại để chấm lợn mùi làm bầy chỉ cá lương thực chất này đó khnia nè clear mùi nó kinh vậy thành chế cho luôn nơi ở đôi chỉ nè rèn tờ bông ពេលខ្លះខ្ញុំស្ដាប់ដំបងខ្ញុំអានដំបងខ្ញុំគិតថាហេតុអីបាននិយាយថាយើងរស់នៅដូចជាអ្នករែងដំបងណាអ្នកនរគ្នាមើលអ្នករែងដំបងមើលគាត់រែងយកតែមាសហើយនឹងពេជ្រទេប៉ុន្តែដុំថ្មហើយនឹងគ្រូគាត់បោះចោលហើយប៉ុន្តែយើងមើលមកជីវិតយើងរាល់ថ្ងៃវិញតើជីវិតយើងរាល់ថ្ងៃហ្នឹងយើងរស់នៅរែងអីយើងមើលខ្លួនឯងទៅពេលមួយថ្ងៃវល់ល្ងាចហ្នឹងតើយើងយកអីមកគិតច្រើនជាងគេបើយើងយកបញ្ហាទុកលំបាកឬក៏បញ្ហាខ្វាយខ្វល់ឬក៏ភាពចំណានឈ្នេះឬក៏អីផ្សេងជាច្រើនតាំងពីព្រឹករហូតដល់យប់ហ្នឹងណាមានន័យថាយើងកំពុងតែរើសដុំថ្មហើយដុំគ្រោះយកមកដាក់ខាងខ្លួនដែរអញ្ចឹងយើងគួរតែប្រាប់ខ្លួនឯងថាយើងរស់នៅមួយថ្ងៃពេញ24ម៉ោងហ្នឹងតើយើងរើសអីគេយើងគួរតែយកអ្វីមកទុកនៅក្នុងខ្លួនយើងបើយើងយកសេចក្តីសុខគឺមានហើយនឹងពេជ្រហើយអញ្ចឹងពេលខ្លះទៅយើងអាចកំណត់សេចក្តីសុខខ្លួនយើងបានតាមរយៈការយល់ឃើញរបស់យើងមិនមែនតាមរយៈការយល់ឃើញឬក៏តាមអ្នកដទៃនោះទេពេលខ្លះយើងឃើញជីវិតគេខាងក្រៅយើងគិតថាគេមានក្តីសុខគេសប្បាយរីករាយតែគេយើងអត់បានដឹងស៊ីជម្រៅទៅដល់ជីវិតខាងក្នុងរបស់គេថាតើគេមានបញ្ហាអីខ្លះគេជួបបញ្ហាអីខ្លះគេមានរឿងអីខ្លះប៉ុន្តែគ្រាន់ថាគេមិនបាននិយាយយើងយល់ឃើញតែខ្លួនឯងទេដូច្នេះហើយអ្នកនរគ្នាយើងគិតថាចេះអូខេឆាកជីវិតនេះខ្លីនេះគ្រាន់តែជាការដាក់កាត់ផែនដីមួយរយៈហើយក៏ត្រឡប់ទៅវិញទៅកន្លែងណាខ្ញុំមិនដឹងទេណាប៉ុន្តែអាទុកសោកហ្នឹងអ្នកណាក៏ជួបដែរខ្ញុំជឿជាក់ថាពេលវេលាមួយគឺយើងជួបដូចគ្នាការឈឺចាប់យើងជួបដូចគ្នាការខកអំណងយើងជួបដូចគ្នាអាហ្នឹងយើងដូចជាយើងជួបដុំថ្មហើយដុំគ្រោះអញ្ចឹងអាហ្នឹងយើងជួបច្រើនជាងដុំពេជ្រទេពេលខ្លះមួយជីវិតយើងដើរយើងមិនអាចរើសបានដុំពេជ្រមួយហ្នឹងប៉ុន្តែយើងចេះឆ្នៃទាំងអស់ហ្នឹងយើងចេះឆ្នៃខ្លួនឯងអញ្ចឹងមួយថ្ងៃពេញហ្នឹងខ្ញុំគ្រាន់តែសង្ឃឹមថាអ្នកទាំងអស់គ្នាគួរតែរែងអ្នកទាំងអស់គ្នាគួរតែរែងហ្នឹងរែងយករើសយកតែត្បូងតែមាសហើយនឹងពេជ្រទៅបានហើយដុំថ្មហើយនឹងគ្រោះបោះចោលដូចជាជីវិតអ្នករែងត្បូងអញ្ចឹងគាត់រែងច្រើនណាគាត់កាប់ច្រើនគាត់រាវច្រើននៅក្នុងស្ទឹងនៅក្នុងដីនៅក្នុងអីហ្នឹងដើម្បីរើសយកប៉ុន្តែគាត់ជួបក៏ច្រើនដែរគ្រោះហើយនឹងថ្មគាត់ជួបច្រើនណាស់ប៉ុន្តែគាត់ដឹងច្បាស់ថាគោលដៅរបស់គាត់គឺគាត់យកមាសហើយនឹងពេជ្រអញ្ចឹងគោលដៅជីវិតយើងដូចគ្នាបើយើងដាក់ថាគោលដៅយើងយកសេចក្តីសុខអញ្ចឹងអ្វីដែលសំខាន់ដែលយើងត្រូវយកយើងគឺត្រូវឆ្នៃខ្លួនឯងនឹងដើម្បីឲ្យបានសេចក្តីសុខនឹងច្រើនជាងទុកលំបាកនៅពេលដែលខ្ញុំនិយាយពាក្យទាំងអស់នឹងចេញមកមិនមែនមានន័យថាជីវិតខ្ញុំគ្មានទុកលំបាកទេប៉ុន្តែដូចខ្ញុំធ្វើជីវិតខ្ញុំដូចជាអ្នករែងត្បូងអញ្ចឹងខ្ញុំរែងយកមាសហើយនឹងពេជ្រឲ្យច្រើនអញ្ចឹងខ្ញុំរែងយកសេចក្តីសុខឲ្យច្រើនចឹងនៅពេលយើងមានអានឹងច្រើនហើយអាទុកលំបាកយើងទោះបីជាទុកលំបាកនឹងវាមានពេលខ្លះយើងគិតថាវាតិចតួចពេកយើងមិនបាច់យកវាយកមកគិតទេរឿងខ្លះវាកប៉ិចកប៉ុកពេកយើងទុកវាម្ដុំទៅរឿងខ្លះដោះស្រាយកើតយើងដោះស្រាយភ្លាមទៅរឿងខ្លះវាត្រូវការពេលវេលាយើងយកចំណាយទៅតាមពេលវេលាទៅមានរឿងខ្លះទៀតណាយើងមិនចាំបាច់ដោះស្រាយទេទុកចោលក៏ជាដំណោះស្រាយមួយដែរដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាណានឹងរស់នៅដូចជាអ្នករែងត្បូងអញ្ចឹងរែងតែមាសយកតែមាសហើយនឹងពេជ្រទៅបានហើយយកសេចក្តីសុខឲ្យច្រើនជាងសេចក្តីទុក្ខអរគុណច្រើន